Somme tient une courrier. អង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសាវនាការអង្គជំរះសូមជម្រាបជូនដំណឹងដល់ភាគីនិងសាធារណជនឲ្យបានជ្រាបថាលោកប្រធាននរណននឹងបន្តអវត្តមានពីកិច្ចដំណើរការនីតិវិធីសាវនាការដោយសារតែមូលហេតុសុខភាពអង្គជំរះមិនទាន់ដឹងច្បាស់ថាតើពេលណាលោកប្រធាននរណននឹងអាចវិលត្រឡប់មកចូលរួមក្នុងកិច្ចដំណើរការនីតិវិធីសាវនាការនោះទេ ប៉ុន្តែអង្គជំរះនឹងផ្ដល់ព័ត៌មានបន្ថែមទៀតដល់ភិគីនៅពេលដែលអង្គជំរះទទួលបានព័ត៌មានថ្មីហើយសាវនាការនៅថ្ងៃនេះអង្គជំរះនឹងស្ដាប់សេចក្តីកម្មដែលបានដឹងរដ្ឋបព្វនីដែលមានរហស្សនាម 2 TCCP 215កឡាំជីសាវនាការលោកស្រីសែកុលទីឡារីការពីស្ថានភាពវត្តមានអវត្តមានភិគីនិងបុគ្គលទាំងឡាយដែលអង្គជំរះក៏អញ្ជើញចូលរួមក្នុងកិច្ចដំណើរការសាវនាការនៅថ្ងៃនេះសូមអញ្ជើញ សូមគោរពលោកប្រធានសម្រាប់សកម្មភាពនៅថ្ងៃនេះក្លាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដល់ឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពនេះដល់លោកស្នាសុំលះបងសិទ្ធមានវត្តមានដោយផ្ទាល់ពីបន្ទប់សកម្មភាពនៅថ្ងៃនេះនេះគិតលះបងសិទ្ធរបស់លោកនួនជាបានប្រកាសដល់ក្លាមជីរួចហើយហើយដើមដឹងរដ្ឋបព្វេនីដែលត្រូវមកដល់សេចក្តីកម្មនៅថ្ងៃនេះមានរហស្សនាម 2 TCCP 219ហើយដើមដឹងរដ្ឋបព្វេនីមានវត្តមាននៅបន្ទប់រងចាំរងចាំការកោះហៅពីអង្គជនជំនះនៅថ្ងៃនេះមានដើមដឹងរដ្ឋបព្វេនីបំរុងមួយរូបដែលមានរហស្សនាម 2 TCCP 285សូមអរគុណលោកទៀនអរគុណលោកស្រីសៃកុលវទីជាដំបូងអង្គជំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោតនួនជាជីមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធចូលរួមសាវនាការដោយផ្ទាល់ ក្នុងបន្ទប់សាវនាការនេះរបស់ជួនជាប់ចោតនួនជាចុះថ្ងៃទី25/6ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសាវនាការនាថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដោយផ្ទាល់ក្នុងបន្ទប់សាវនាការនៅថ្ងៃទី26/6មិថុនាការពីក្តីរបស់ខ្លួនបានប្រាប់ពីផលប៉ះពាល់នៃការលះបង់សិទ្ធនេះថា ការលះបង់សិទ្ធនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធរបស់ខ្លួនក្នុងការកាត់សេចក្តីដោយយុត្តិធម៌ឬក៏សិទ្ធក្នុងការជំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសាវនាការឬរូបខ្លួនឡើយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី9ខែសីហាឆ្នាំ2016បានស្កត់សម្គាល់ថា ស្ថានភាពសុខភាពរបស់លោកនួនជាថ្ងៃនេះមានអាការៈវិលមុខពេលងើបឈរហើយពេលអង្គុយឈឺចង្កេះនិងឈឺខ្នងនឹងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសាវនាការពីបន្ទប់ខាងក្រោមសាលសាវនាការនេះបែបលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 86 ในวิธีมเตยขนองอวตกอองจุมเรียยุลพรมหนึ่งอนุญาตเอาจุนจอบจอดนวลเชียโจรวมหนึ่งตามด้านกิจดำเนินการสาวนาการปีจำง่ายปีบรรทุกคุมครูนมุ้ยท่านในทางกล่าวซาสาวนาการนี้ตามระยะอุปกรณ์สอดตัวสำหรับระยะปีสาวนาการปีมุ้ยไทยนี้บังกอบไอ้บุกเลือกภายในสอดตัวจอบประปอนสอดตัวสำหรับจุนจอบจอดนวลเชียไอโจรวมหนึ่งตามด้านกิจดำเนินการสาวนาการปีจำง่าย ពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅខាងក្រោមសាលសាវនាការនេះក្នុងរយៈពេលនៃកិច្ចដំណើរការសាវនាការសម្រាប់ថ្ងៃនេះជាបន្តមុននឹងចាប់ផ្ដើមស្ដាប់សេចក្តីកម្មដើមដឹងរដ្ឋបព្វវិនី 2 TCCP 219អង្គជំរះមានបំរងស្ដាប់សារណាផ្ទាល់មាត់របស់ភាគីនានាទាក់ទងនឹងការប្រើប្រាស់សាវនាការជាអសាធារណៈ នៅក្នុងដំណើរការនៃការធ្វើសេចក្តីកម្មរបស់សាក្សីរបស់ដើមដឹងរដ្ឋបព្វវិនី 2 ដោយសារដោយដំណឹងនេះត្រូវបានសហសកម្មសិស្សអង្គិតអន្តរជាតិបានកំណត់ស្ថិតនៅក្រុមគោដែលស្ដាប់សេចក្តីកម្មគួរធ្វើនៅក្នុងសាវនាការជាអសាធារណៈហើយដូច្នេះអង្គជំរះមានបំណងស្ដាប់
មតិយោបល់ពីគីពាក់ព័ន្ធនឹងដំណើរការនៃការធ្វើសាវនាការស្ដាប់សិក្ខាកម្មដើមដឹងរដ្ឋបព្វវិរុមនេះថាតើគួរធ្វើនៅក្នុងសាវនាការជាសាធារណៈឬអសាធារណៈជាដំបូងអង្គជំនះសូមបង្គោលវិទ្យាជូនទៅតំណាងសហប្រជាជាតិដើម្បីលើកឡើងពីមតិយោបល់របស់ខ្លួនសូមអញ្ជើញលោកសហប្រជាជាតិ Thank you. Merci, Monsieur le Président. Nous nous en rapportons à l'appréciation de la Chambre sur ce point. Pas d'observation particulière. Good morning, Mr. President. Merci, Monsieur le Président. Bonjour à tous. Pas d'observation particulière, si ce n'est le rappel général que les audiences doivent être le plus transparentes possible et qu'il me semble que cette partie civile a un avocat et que s'il y avait des problèmes particuliers, c'était à son avocat de soumettre. Effectivement, l'erreur est la mienne. Mes observations restent les mêmes en ce qui concerne la nécessité de transparence et nous en apportons à l'appréciation de la Chambre. ពាក់ព័ន្ធនឹងដំណើរការនៃការរៀបចំស្ដាប់សិក្ខាកម្មសាក់សីរូបនេះអង្គជំនះក៏សូមជម្រាបដល់ភាគីនិងសាធារណជនផងដែរថាអង្គជំនះបានទទួលព័ត៌មានពីអង្គភាពគាំពារសាក់សីនិងអ្នកជំនាញថាសាក់សីពី TC 1002មានបញ្ហាសុខភាពដែលមិនអាចស្ដាប់សិក្ខាកម្មរបស់គាត់នៅថ្ងៃប្រហោះថ្ងៃទី1ខែកញ្ញាឆ្នាំ2016ដូចការគ្រោងទុកនោះទេ ហើយដូច្នេះអង្គជំនះនឹងចាប់ផ្ដើមស្ដាប់សិក្ខាកម្មរំសាក់សិរូបនេះនៅថ្ងៃច័ន្ទទី5ខែកញ្ញាឆ្នាំ2016វិញដូច្នេះសូមភាគីនិងសាធារណជនជ្រាបជាបន្តទៅនេះអង្គជំនះចេញសេចក្តីសម្រេចផ្ទាល់មាត់ឬសំណើសុំឲ្យទទួលយកពាក្យសុំតាំងខ្លួនជាដើមម្ដងរដ្ឋបព្វនីអនុលោមតាមវិធាន 783នៅថ្ងៃទី22ខែសីហាឆ្នាំ2016សូមឲ្យទទួលយកឯកសារចំនួន4ធ្វើជាឯកសារភស្តុតាងឯកសារ E430ឯកសារចំនួន2ក្នុងចំណោមឯកសារទាំងនេះត្រូវបានទទួលយកតាមរយៈសេចក្តីសម្រេចផ្ទាល់មាត់ចេញនៅថ្ងៃទី23ខែសីហាឆ្នាំ2016 នេះពីនេះអង្គជំនះសូមលើកយកមកដោះស្រាយផ្នែកផ្សេងទៀតនៃសំណើសុំ
ដែលមេធាវីការពារក្តីលោកនួនជាស្នើសុំឲ្យទទួលយកសេចក្តីដកស្រង់ចេញពីឯកសារ សេចក្តីដកស្រង់ដែលមេធាវីការពារក្តីលោកនួនជាស្នើសុំឲ្យទទួលយកគឺជាផ្នែកបន្ថែមនៃពាក្យសុំតាំងខ្លួនជាដើមម្តងរដ្ឋបព្វនីរបស់ដើមម្តងរដ្ឋបព្វនីពី TCCP 286ដែរសេចក្តីដកស្រង់ដែលមេធាវីការពារក្តីលោកនួនជាស្នើសុំឲ្យទទួលយកគឺជាផ្នែកបន្ថែមនៃពាក្យសុំតាំងខ្លួនជាដើមម្តងរដ្ឋបព្វនីដែលបានលើកឡើងអង្គជំនះក៏សម្គាល់ថាមានកំហុសឆ្គងចំពោះលេខ EON មួយចំនួនដែលបានលើកឡើងក្នុងសំណុំស្នើសុំនេះហើយដូច្នេះក្នុ
លោកដើមបណ្ដឹងរដ្ឋបាលនេះចាំមីក្រូហ្វូនដំណើរការហើយចេញភ្លើងក្រហមចាំលោកឆ្លើយសូមលោកឆ្លើយម្ដងទៀត សូមលោកដើមរងដល់បាក់មីនេះសូមលោកឆ្លើយម្ដងទៀតហើយនៅពេលដែលមីក្រូហ្វូនដំណើរការចេញភ្លើងពណ៌ក្រហម លោកដើមបណ្ដឹងរបស់ប៉ាមីនីលោកឈ្មោះអី សូមលោកឆ្លើយម្ដងទៀត ព្រោះពេលលោកឆ្លើយបាញ់មិញនេះ មីក្រូហ្វូនមិនទាន់ដំណើរការចេញភ្លើងក្រហមទេ តើលោកដើមបណ្ដឹងរបស់ប៉ាមីនីឈ្មោះអី បាទខ្ញុំបាទឈ្មោះសេងសឿនតើលោកកើតនៅថ្ងៃខែឆ្នាំណាដែរហើយនៅកន្លែងណា ខ្ញុំបាទចាំកំណើត 1956 ភូមិកំណើតភូមិត្បៀងកក់ខុំពពិលស្រុកចាំកក់ខេត្តតាកែវតើបច្ចុប្បន្នលោករស់នៅទីណាដែរបច្ចុប្បន្នខ្ញុំបាទរស់នៅភូមិសាច់ទុបខុំពពិលស្រុកចាំកក់ខេត្តតាកែវអេច្រឡំ ភូមិសាច់ទុបឃុំជ្រោយបន្ទាយស្រុកស្រុកខេត្តកញ្ចេះនេះបាទអរគុណលោកដើមរឹងរបស់ប៉ាមីនេះតើសម្ងៃលោកប្រកបមុខរបរអីដែរខ្ញុំបាទបច្ចុប្បន្នចូលនិវត្តន៍ខាងកងតប តើឪពុកម្ដាយលោកឈ្មោះអីដែរ ម្ដាយខ្ញុំឈ្មោះដួងខុននៅភូមិណែត្បៀងកក់ខុំពពិលស្រុកតាមកក់ខេត្តតាកែវស្លាប់អស់ហើយ តើប្រពន្ធលោកឈ្មោះអីហើយមានកូនប៉ុន្មានអ្នក ប្រពន្ធខ្មាតឈ្មោះសុកចាន់នីនៅភូមិសាច់ទុបឃុំជ្រោយបន្ទាយស្រុកខេត្តតាកែវអរគុណដល់ម្ដងរដ្ឋបាលនេះអង្គជំរះក៏ហញ្ជួយលោកមកផ្ដល់សេចក្តីកម្មថ្ងៃនេះក្នុងឋានៈជាដើមម្ដងរដ្ឋបាលនេះនៅក្នុងកិច្ចដំណើរការនីតិវិធីនៃចំពោះមុខអង្គជំរះ ហើយដូច្នេះនៅចុងក្រោយបង្អស់នៃការផ្ដល់សេចក្តីកម្មរបស់លោកអាចមានសិទ្ធិធ្វើសេចក្តីថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងស្ថានភាពជាសនកម្មមានន័យថាផលអន្តរាយដែលកើតមានចំពោះលោកនៅក្នុងរបបកម្ពុជាវិជាធិបតេយ្យប្រសិនបើមានបើលោកមានបំណងធ្វើដូច្នេះលោកដើមរឹងរដ្ឋបាលនេះតើលោកធ្លាប់បានផ្ដល់សេចក្តីកម្មឬក៏ផ្ដល់កិច្ចសម្ភារ ជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហចៅក្រមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកហើយប្រសិនបានធ្វើប្រមាណដងធ្វើនៅទីកន្លែងណាខ្លះលោកចាំទេ
chum bát mình ban chăm tế tại ban chuột nâng lục mi thề vi hai ban chuột nâng của ban tràn đong mình đã ban cầm nót thập man đong mà man đong ắt chả bả ắt chăm này học quân lục đàm đang đặt bạc mình ý hai nửa môn pil châu mộc chum phu mộc ong chum rèn ní ta lục ban pinet mờ ឬក៏បានអាននៅកំណត់ហេតុដែលលោកបានផ្ដល់សក្តិកម្មកាលពីពេលមុនជាមួយអ្នកស៊ើបអង្កេតដើម្បីរំលឹកការចងចាំរបស់លោកដែរទេឥឡូវនេះខ្ញុំបានមិនឃើញបានឃើញតែមិនអាចនិយាយឬអាន សិភៅដែលខ្ញុំបានកត់ត្រាជូនលោកមេធាវីបានទេព្រោះក្រោយពីខ្ញុំមានជំងឺបាត់បង់ស្មារតីអស់3យប់3ថ្ងៃទៅមកជាមនុស្សវិញភ្លេចអស់លីដល់មេធាវីនឹងមកនាំរំលឹកទៅខ្ញុំឃើញដឹងខ្លះតែគាត់និយាយទៅបានបាត់ដឹង តាមសមត្ថភាពដែលលោកអាចដឹងនឹងចងចាំបានតើលោកអាចបញ្ជាក់បានទេថាកំណត់ហេតុដែលស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំនោះគឺពិតជាត្រឹមត្រូវសមស្របស៊ីសង្វាក់គ្នាទៅនឹងសក្តិកម្មដែលលោកបានផ្ដល់កិច្ចសម្ភារជាមួយអ្នកស៊ើបអង្កេតកាលពីមុនដែរឬទេ?បាទរឿងនេះជារឿងពិតដែលខ្ញុំបានពិនិត្យមើលហើយដែលខ្ញុំបានជូនព័ត៌មានកន្លងមកនេះគឺពិតអត់មាន ណែខ្លែងខ្លាយទេគឺខ្ញុំបាននិយាយពិតពីរបស់ខ្ញុំហើយកត់ត្រានេះក៏បានពិតប្រកាសអត់ខ្លែងខ្លាយដែរអរគុណក្នុងការសួរដេញដោលតាមបណ្ដឹងរដ្ឋបាលរូបនេះអនុវត្តតាមបញ្ញត្តិ61ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំរះផ្ដល់វិធានការជូនទៅសហមេធាវីនាំមុខតាមបណ្ដឹងរដ្ឋបាលនេះក្នុងការសួរដេញដោលតាមបណ្ដឹងរូបនេះមុនពីគីដតីទៀតនៃរឿងក្តី Merci, Monsieur le Président. Bonjour à tous. Monsieur de la partie civile. Je vais vous poser des questions ce matin, principalement sur la question des mariages. Mais avant de vous poser des questions sur le mariage dans le monde démocratique, j'aimerais vous expliquer à la fois ce que vous avez fait entre le moment où vous avez rejoint la révolution et la fin du régime. Donc ma première question est, លោកដើមបណ្ដឹងរដ្ឋបាលនេះយល់សំណួរទេសូមអញ្ជើញមេធាវីដើមបណ្ដឹងរដ្ឋបាលនេះសួរតាំងសំណួរសារជាថ្មី Je vais essayer de partir plus simplement. នឹង សួរ សំណួរ ឲ្យ ស្រួល ស្រួល តើ លោក parti communiste du Cambodia ចូលរួម en quelle année? ជាមួយបកកុម្មុយនីសកម្ពុជាដែរឬទេហើយបើបានចូលរួមនោះតើចូលរួមនៅឆ្នាំណាដែរខ្ញុំកាលនោះគេហៅថាចូលជួឆ្នាំ70សម័យនោះគេហៅសម័យប្រជាជាតិប្រជាធិបតេយ្យតែខ្ញុំចូលជួនោះគ្រូបង្រៀនខ្ញុំមុនចិត្តស្បគាត់ នាំខ្ញុំយកមកចូលហៅបង្កើតសិល្បៈតំបន់13
លោកគ្រូខ្ញុំឈ្មោះគាត់ខៀវវណ្ណហនថ្ងៃខែ10ឆ្នាំ70ខ្ញុំមិនតាន់បានចូលជាសយុវកឬបកជនឡើយទេពេលនោះរហូតបម្រើដល់សិល្បៈតំបន់ 13ហ្នឹងដល់ខែថ្ងៃ10ខែ12 បានខ្ញុំចេញទីសិល្បៈមកកងតបពេលនោះបានតួនាទីពីដើមទីគឺធ្វើមេក្រុមក្នុងកងតបរួចមកបានធ្វើបញ្ជាការកងអាណាតូចពេលនោះខ្ញុំបានចូលទៅហៅថាក្រុមមិនទាន់បកជននេះសយុវកករួចមកបានខ្ញុំ គេបញ្ចូលសយុវកហើយបញ្ចូលទៀតទៅបញ្ចូលបកជនរបស់បកកុម្មុយនីសកម្ពុជាបានឡើងទូនីតិកងទ័ពជាបញ្ជាការកងអនុសាសន៍ធំរហូតក៏17មេសាបែកខ្ញុំពេញក្រោយមកបានខ្ញុំទៅរបួសពិការវ័យនៅព្រំដែនខ្មែរវៀតណាម Je vous remercie. Pouvez-vous expliquer à la cour où vous êtes allé après avoir été blessé sur le champ de bataille après la libération de Phnom Penh? បានរៀបចំចុះមកវិញមុខសញ្ញារបស់ខ្ញុំខេត្តកាចេះក្រុមការរៀបចំរបស់អ្នកដឹកនាំសំខាន់ពេលនេះនៅព្រំដែនភ្នំដងរែកនោះគឺមាន ខ្មៅហៅសំសេនហើយនឹងតមុកគាត់អ្នកទៅចាត់តាំងកន្លែងឲ្យចុះធ្វើសកម្មភាពតវ៉ាវិញដើម្បីលុបលាងកំហុសមេដឹកនាំខ្មែរក្រហមប្រឡងមកអញ្ចឹងក៏នៅបម្រើនឹងរហូតច្បាច់បញ្ចូលខ្ញុំក្នុងកងទ័ពជាមួយរដ្ឋាភិបាលដល់ថ្ងៃហ្នឹងទៅខ្ញុំពិការចូលណាសូនវត្តឲ្យនេះបាទ Après avoir été blessé sur le champ de bataille en 1975, êtes-vous allé? Nous nous situons en 1975, juste après vos blessures au combat. លោកដើមរឿងរដ្ឋបាលនេះចាំមីក្រូហ្វូនប្រតិបត្តិការសិនចេញភ្លើងក្រហមចាំឆ្លើយបាទសូមបន្តខ្ញុំក្រោយពីលោកនោះខ្ញុំទៅមន្ទីរពិការតំបន់ 13ក្រោយមកទៀតគេផ្លាស់ខ្ញុំជញ្ជនពិការទាំងអស់ ប្រមូលមកដាក់មកភូមិភាគនិរតីទៅនៅចិត្តភ្នំពេញហួយពីហ្នឹងបានសោកខ្ញុំចេញពីទីពិការភូមិភាគនិរតីនៅតាខ្មៅហ្នឹងក៏មកនៅស្រុកស្អាងនៅធ្វើការងាររដ្ឋបាលភេកីមន្ទីរស្រុករបស់ស្រុកស្អាងរួចពីតមកបាន Je vous remercie.
vous venez d'un hôpital car vous avez été blessé, vous avez été transféré dans une unité de soldats handicapés. Pouvez-vous indiquer à la cour où exactement se trouvaient ce bureau des soldats handicapés? Et combien de temps, à peu près, vous y êtes resté? Nous avons été Je vous remercie. Je vais vous lire une réponse que vous avez donnée aux enquêteurs quand ils vous ont interrogé en 2009. Et donc, il s'agit du document E3/409 à la réponse numéro 6 en toutes les langues. L'enquêteur vous pose la question suivante. Que s'est-il passé après que vous êtes sorti de l'hôpital et vous avez répondu, on m'a envoyé au centre des jeunes handicapés, région 13, province de Takeo, qui est située dans le village de Tanmun, commune de Barei, district de Treng, province de Takeo. Monsieur de la partie civile, est-ce que ça correspond à vos souvenirs et la localisation de ce centre de jeunes handicapés dans la région numéro 13? Vous avez indiqué tout à l'heure que l'ensemble des soldats handicapés avaient été ensuite réunis aux abords de Phnom Penh. Je voudrais vous lire une autre réponse que vous avez donnée aux enquêteurs, E3/409, réponse 11 dans toutes les langues. L'enquêteur vous pose la question suivante. Pendant combien de temps est-ce que vous avez vécu au centre des jeunes handicapés? Et vous répondez, je ne m'en rappelle plus parce qu'on m'a déplacé d'un endroit à l'autre à maintes reprises. De toute façon, je crois que j'ai quitté le centre des jeunes handicapés en 1977. J'ai été envoyé par la suite au centre des jeunes handicapés régional à Takmao, district de Kandalstung, province de Kandal. Est-ce que cette information vous rafraîchit la mémoire quant à l'emplacement du centre régional pour soldats handicapés? Quelles étaient vos fonctions quand vous étiez au bureau des soldats handicapés de Takeo, donc le premier bureau des soldats handicapés où vous avez été affecté après votre blessure sur le champ de bataille? Quel était votre rôle? Pouvez-vous expliquer à la cour qui était envoyé dans ce bureau pour soldats handicapés? Quel était le type de handicap ou de blessure
dont souffraient les soldats qui étaient envoyés dans ce centre. ប្រភេទមនុស្សមិនបានគេតល់ប្រភេទមនុស្សបែបមិនដែរគេបញ្ជូនទៅកន្លែងហ្នឹងណាគេបញ្ជូនទៅនៅកន្លែងមទីរស់នៅខាងទីពិការហ្នឹងគឺកងទ័ពដែលគឺតកទ័ពហើយវាយច្បាំងគ្នានឹងម៉ៃលនលទៅលបួសហើយពិការហ្នឹងបានគេហៅថាជនពិការមែនពិការដោយផ្សេងទីគឺទៅលបួសទៅក្របទៅនៅកន្លែងមន្ទីរពិការហ្នឹងy avait-il également des soldats qui avaient des problèmes de vue?យុទ្ធជនដែលមានបញ្ហាពិការភ្នែកអីចឹងគាត់មើលមិនសូវច្បាស់ហ្នឹងគេបញ្ជូនទៅនងដែរទេពាក្យថាពិការតែមកបាក់ជើងឬក៏ដៃដែលឡើងកើតដោយថាលបួសមកដល់ភ្នែកមើលមិនឃើញនេះអាហ្នឹងក៏ពិហិតពិការធំទៀតដែរបាទហ្នឹងហៅថាY avait-il des hommes et des femmes? តើមានបុរសនិងស្ត្រីរួមគ្នាឬក៏នៅមន្ទីរជនពិការហ្នឹងមានតែបុរសទេមានអ្នកដែលមានប្រពន្ធហើយពិការមកនៅកន្លែងខ្ញុំហ្នឹងណាគេអត់មាននៅលឺដូចខ្ញុំដូចអីហ្នឹងនៅកន្លែងធ្វើចាស់ជប់គ្នាហ្នឹងអ្នកមានប្តីប្រពន្ធកូនគេនៅប្តីប្រពន្ធហ្នឹងបែរគាត់គ្នាហ្នឹងនៅក្នុងជុំវិញហាមិនទីមកកន្លែងហ្នឹងមកEst-ce que les soldats qui étaient célibataires ont été mariés à un moment dans ce bureau des soldats handicapés lorsque vous y étiez? Il n'y a pas de soldats handicapés lorsque vous y étiez?អត់ទៅហៀបការឲ្យអ្នកពិការទេកាលខ្ញុំនៅទីពិការពុំពិការតំបន់13នេះគេមានប្រពន្ធមានអីគេមិនមកស្រាយទេមិននៅកន្លែងខ្ញុំតែពេលហៀបចំមកនៅខ្ញុំអត់ទៅហៀបចំឲ្យមានការទេMonsieur de la partie civile, vous avez répondu à des questions du CDCAM en 2006, donc c'est un document qui date d'une dizaine d'années, et vous avez été interrogé sur ce point précis. Il s'agit du document E3-56-43.ERN en français 007-5-6-2-6 en anglais 007-3-8-7-8 et en khmer 007-5-3-8-0. Je vais demander à mon confrère en pic de bien vouloir lire en version originale en khmer la question que vous avez été posée à l'époque et la réponse que vous avez donnée et j'aurais appris un certain nombre de précisions à vous donner. Et je vais demander à mon confrère en pic de bien vouloir lire en version originale en khmer la question que vous avez donnée.
Bạn xem group lục thiên lục sợi chạy cầm ông sao vận cao trong mũi khi ông xem an đội đọt sang đội trật tự poly tranh mua sườn mong phục năng à sườn cả cái ao một nơi group con dụ chuẩn bị ca đậm bón tạ cáo đậm bón đậm bầy đào peo ní kê bà mô nẹ bị ca mùi phun phía nìa đầy nâng miền khát cảnh đà hai đồng bọn mà phải phám cầm phung spư hai đồng bọn xàm dọc bấy ta kêu đọc bấy cầm bột xàm phám kê bà mô một đá nơi ta khám ảo miền đai sqo ta khám ảo tê chạp prum bì à spiên bệnh hô mộng chè ពីអប្រេតពីអប៉េតប្រេតឈួតមកអញ្ចេះមកផ្សារកំពុងសំណាញ់រងចាក់កងឡានមកអញ្ចេះអានឹងគេហៅអានឹងគេឲ្យអ្នកពិការនៅហើយពេលដែលខ្ញុំមកដល់នឹងគេឲ្យខ្ញុំធ្វើប្រធានអនុក៏ធ្វើប្រធានកងអនុសេនាធំក្តាប់120ប្រធានអនុប្រធានទេ រំលងមិនបានបីខែគេចាប់អាប្រធានមន្ត្រីនឹងទៅសុទ្ធតែជាប់ខ្សែក្បត់លេខកើតគេឲ្យតាមួយទៀតធ្វើប្រធានរងចាក់សាប៊ូនៅជាប់ជ្រុងតាខ្មៅយ៉ាងនេះតានឹងប្រធានខ្ញុំនឹងអនុប្រធានវាអញ្ចឹងឡើងត្រួតត្រានឹងរៀបការឲ្យពួកអង្គត់ដៃអង្គត់ជើងនឹង យកប្រពន្ធយកអីទៅយកកាលនឹងមាននរីនរីធ្វើចំការម្រេចនៅកម្ពុជាទៅដឹកគេទាំងឡានទាំងឡានយកមករៀបការឲ្យទៅបានសូមចប់សូមអរគុណលោកប្រធាន Monsieur de la partie civile, vous avez entendu la réponse que vous aviez formulée à l'époque en 2006. Est-ce qu'aujourd'hui, vous vous souvenez de ces femmes qu'on aurait emmené des champs de poivriers de compote pour marier les soldats handicapés à Takmar? Nhóm này chạm bắt là con khôn tay. Bé nó mình men khá nhóm tê. Khá nhóm tự lên con đăng thà bé nó mà nơi tập ta ngay. Là khá nhóm tự lên nhóm ta và thiên nhóm con rạp khá nhóm ta anh vô bộ. Nè, này vô bộ đây bộ này bộ giờ thấy thấy bì này kì thư ca đây cái lịch. Đó, nhóm lịch thà nữa. Rồi lạ cái đất ơi mò, rồi hiệp ca ơi, rồi phụ năng. Mà anh nói chăm cái là tình năng, còn còn bên nó mẹn khá nhóm nạ từ hiệp ca ơi, chuẩn bị ca nó phụ phía, như ở đây nâng tì. Saviez-vous à l'époque? Pourquoi on avait marié ces soldats handicapés? Pourquoi on avait marié ces soldats handicapés? Nè, tập bác con chia màu hay nhóm đắp bên to còn nè bị to đấy, cứ bộ miền bờ thiên trong cái nè to con một đắp lừa chân chân màu rồi hiệp ca nó cô mình ở cho bị ca cứ hiệp ca ơi nhóm ó anh em nhóm đắp mình đang còn bên to như thế.
compris quand vous dites que ces handicapés étaient âgés. Souvenez-vous de l'âge de ces soldats à l'époque? Celui des soldats dont le mariage a été arrangé. Avez-vous rencontré des soldats ou des femmes de soldats qui venaient des champs de poivriers de Campote après leur mariage? Lorsque vous êtes venu en visite à Takmao, avez-vous eu l'occasion de rencontrer des soldats et des femmes qui avaient été mariées comme vous venez de l'expliquer? Vous avez indiqué tout à l'heure que certains des soldats vivaient dans cette unité en famille avec leur épouse et leurs enfants. Pouvez-vous expliquer à la cour qui étaient ces épouses? Est-ce qu'elles étaient également soldats? Est-ce qu'il s'agissait de femmes civiles? Que pouvez-vous nous dire sur ces femmes qui vivaient avec les femmes qui étaient mariées avec les soldats? Et pour les soldats qui étaient déjà mariés, vous avez expliqué tout à l'heure que certains des soldats de l'unité étaient déjà mariés et avaient déjà des enfants et vivaient en famille au sein du bureau des handicapés. Connaissiez-vous ces épouses et qui étaient-elles? Je vous remercie. Vous avez
indiqué tout à l'heure que vous avez ensuite été transféré au district de Saïn. Quelles ont été vos fonctions? Dans ce district. Dans ce district. Vous souvenez-vous approximativement en quelle année vous avez été transféré au district de Saïn? ទៅនៅទីពីការភូមិភាគហ្នឹងក្រោយ12មេសាហើយមកនៅភ្នំពេញហើយហូតផ្លាស់ចេញពីហ្នឹងបានទៅនៅស្រុកស្អាងទៀតប៉ុន្តែសំខាន់ចាំថាខ្ញុំទៅនៅហើយមិនបានប្រហែលឆ្នាំទេស្រាប់ទៅផ្លាស់ខ្ញុំចេញទី Lorsque vous avez été entendu par les enquêteurs en 2009, donc toujours le même document, E3/409 à la réponse 24, vous avez indiqué que vous êtes arrivé dans le district de Saïn en juin de l'année 1978. Est-ce que c'est quelque chose qui correspond à vos souvenirs aujourd'hui? Que votre arrivée au district de Saïn était en 78. Lorsque vous étiez chef du bureau de district de Saïn, avez-vous été amené à organiser des mariages? គាត់ជាគណៈស្រុកគាត់ចាត់តាំងឲ្យខ្ញុំយកប្រវត្តិរូបរបស់យុវជននិងរបស់នារីរបស់កងចល័តស្រុកដើម្បីរៀបការគេទៅខ្ញុំធ្វើបាន 2 សារប៉ុន្តែមិនដឹងចាំណាពេលណាហើយភ្លេចចំនួនទេប៉ុន្តែដឹងថាមិនដឹងថារៀបការមកសារអញ្ចឹង ហើយជាមក20ទៅ30គូពេលនោះខ្ញុំបានគេដឹងបងផុនគាត់ធ្វើគណៈស្រុកគាត់ណែនាំឲ្យខ្ញុំថាឲ្យមេកងចល័តប្រុសស្រីហ្នឹងយកវត្តទៅមកហើយឲ្យចាំធ្វើចេះថាគុំស្រីនិងប្រុសណែនៅភូមិនោះនៅឃុំជាមួយគ្នា ហើយអាយុបើថាបបប្រុសបានអាយុ 25 ឲ្យស្រីអូន 3 ទៅ 5 ឆ្នាំ
nâng khum vô từ đã vô một anh ai xa nâng nhưng mà kinh tế nâng thứ ba pi xa nâng cuối cũng sát từ cái chết từ nâng nghiệp cả Est-ce que tous les noms que vous avez inscrits sur ces listes provenaient de membres d'unités itinérantes? Pouvez-vous expliquer à la Cour comment vous faisiez pour établir des correspondances entre les biographies? Quels étaient les critères que vous deviez respecter? Not all him to young for your water loop. Can some can you can re can you turning or be ten sound the latte? Kiddo more. I do not tell you your car. Then straight and pro. In general, no two time pan card was in Chiatra and I cannot stop the man. Et saviez-vous si le comité de district tenait ses instructions de quelqu'un d'autre? Vous avez parlé tout à l'heure de Tamok qui avait émis des principes pour les soldats handicapés. Est-ce qu'il existait des principes similaires pour les personnes des unités itinérantes? Tamok n'a pas mis en place des normes. Rừng tầm mốc năng cất mình màu ấy chỉ tuyệt rạp phụ thằng Krom tê cất chia từ cái nạn nằm bọn tê hay nạn bọn là tuôn hai cà màu sọc chẳng sọc từ hai đồ vốt tam hai cà hồi hiệp cà phục ồ bụi đu bụi chân rì à lên chạch chạch chở nơi từ hiệp cà hồi kê hồi ខ្ញុំឲ្យនៅជើងពេកឲ្យដូចថាឲ្យទៅតាមផែនការរបស់គាត់គឺធ្វើបន្តបន្តមិនមែនថ្ងៃហ្នឹងព្រមមានណាទេថាណាធ្វើបន្តបន្តមកហៀបការឲ្យគេខ្ញុំឲ្យនៅគេចាស់អស់អាហ្នឹងគឺផែនការហ្នឹងវាតបន្តគ្នាអញ្ចឹង Une fois que vous aviez effectué ces listes, en comparant les biographies, pouvez-vous expliquer quelle était l'étape suivante? Comment les personnes apprenaient-elles qu'elles devaient se marier? ជួនដែលត្រូវរៀបការយុវជននឹងរីទាំងអស់ហ្នឹងហ៊ានដឹងខ្លួនអីទេចាស់លើប្រធានទេគេចិត្តដល់ថ្ងៃហ្នឹងគេហៅថាឈ្មោះនេះឈ្មោះហ្នឹងមកនៅជួបជុំនៅទីស្រុកហូតដល់អានោះមកនិយាយចឹងថាគ្មានដឹងខ្លួនទេប្រុសស្រី
Lorsque vous avez été entendu par les enquêteurs, E3-409, vous avez indiqué à la réponse 65, ceci que je vais vous lire et j'aimerais avoir une réaction. Vous avez indiqué, un homme issu du peuple nouveau devait être allié avec une femme issue du peuple nouveau. Un habitant de la base devait être allié avec une habitante de la base. Est-ce que cette réponse correspond aux instructions que vous aviez reçues du comité du district? Avez-vous assisté aux cérémonies de mariage après avoir fait ces listes? Étiez-vous présent lors des cérémonies? Y a-t-il des personnes qui se sont retirées, pour reprendre le mot qui a été traduit en français? Y a-t-il des personnes qui ont refusé de se marier lors de ces deux cérémonies? Je voudrais vous lire certaines des réponses que vous avez données aux enquêteurs en 2009, E3-409. Il s'agit des questions-réponses 71 à 73. L'enquêteur vous pose la question suivante. Est-ce qu'il pouvait refuser de se marier? Et vous répondez, ils avaient le droit de refuser. L'enquêteur vous repose une question. Est-ce que les gens sont toujours obligés d'accepter ces mariages arrangés? Vous répondez, certains n'en étaient pas contents, alors que d'autres l'étaient. Ceux qui n'étaient pas contents n'osaient pas refuser. Et enfin, l'enquêteur vous pose cette dernière question. Pourquoi est-ce qu'ils n'osaient pas le refuser? Et vous dites, ils avaient peur que le régime des Khmer Rouges ne les tue. Est-ce que c'est quelque chose dont vous avez le souvenir aujourd'hui, que certaines des personnes n'osaient pas refuser parce qu'elles avaient peur que le régime des Khmer Rouges ne les tue?
ថាវានៅក្នុងជួរហ្នឹងវាដូចជាពេជ្រមិនដែលនិយាយពូតពោះទេហ្នឹងខ្ញុំបានជួរដំណឹងទៅថារបបហ្នឹងគេធ្វើអញ្ចឹងមែនគាត់ថាថាទោះបីស្រឡាញ់ប៉ុណ្ណាអាហ្នឹងអត់អីទេព្រោះថាມັນប្រកែកហើយហ៊ានប្រកែកដឹងថាបាត់ខ្លួនប៉ុណ្ណឹងខ្ញុំជឿនិយាយអស់លោកទាំងអស់នៅដាប់បន្ត Lorsque vous étiez chef du bureau de district de Saing, avez-vous personnellement été témoin d'incidents que vous venez de décrire, de couples qui ne voulaient pas se marier et qui ensuite pourraient disparaître? Est-ce que vous avez des exemples à donner à la cour? ខ្ញុំឃើញនឹងផ្នែកតែរឿងរៀបការហើយណាមិនព្រមក៏ចេញតែខ្ញុំអត់បានតាមមើលថាអ្នកដែលខោចេញដោយមិនពេញចិត្តនោះបាត់ខ្លួននៅទៅណាមកណាខ្ញុំវាមិនបានគិតពេលនោះពួកនោះគឺកងចល័តទេគាត់ថាពួកចេញពីនឹងកើតអីនឹង Monsieur le Président, j'ai juste une dernière série de questions que je peux poser avant la pause ou après la pause, à votre convenance. Monsieur de la partie civile, avez-vous vous-même été marié pendant le régime du Kampuchea démocratique? ខ្ញុំមានដែរកាលហ្នឹងខ្ញុំគ្មានចង់បានប្រពន្ធទេចង់ទៅឲ្យឆ្លាស់ទៅនេះទៅនោះអាហ្នឹងទៅស្អាងហ្នឹងមានរឿងខ្ញុំផ្ទាល់រៀបការពីគូខ្ញុំមួយមកពីគូទៀតខ្ញុំភ្លេចឈ្មោះហើយហើយខ្ញុំបងសៅផុនហ្នឹងគាត់ ហើយមកយកប្រពន្ធហើយខ្ញុំចេះប្រកែកប្រកែកគាត់ឲ្យបងស្រីមួយសុខកំណើតនៅវិចិត្រនាសេកដែរគាត់ខ្ញុំភ្លេចព្រោះគាត់ថាអនុប្រធានពេទ្យស្រុកហ្នឹងចាំមកសួរខ្ញុំម្ដងខ្ញុំថាអេយល់ហើយយល់ទេថាសារហប់លើងទី3ហ្នឹងសួរមិនសួរម៉េចគ្រប់3ដងហើយសួរឲ្យយកប្រពន្ធខ្ញុំថាអញ្ចឹងព្រមក៏ព្រមហ៎ ក៏ប៉ុនហៀបការឲ្យខ្ញុំទៅកូនខ្ញុំកាលហ្នឹងហៀបការឲ្យខ្ញុំគឺជាប្អូនជាដូចមួយរបស់សៅផុនគណៈស្រុកហ្នឹងបាទហ្នឹងរៀបខ្ញុំផ្ទាល់ហ្នឹងខ្លាចគេថាផងឯនេះចិត្តមិនចង់ចង់ដល់ថាចេះថាឡើងយកទៅយកវិញប្រាស់ទៅចុះអានេះខ្ញុំផ្ទាល់ Aviez-vous rencontré cette cousine du chef du comité du district de Pon avant la cérémonie du mariage? មកខ្ញុំមកនៅមន្ទីរពិការហ្នឹងទៅស្រាប់បងស្រីមួយថាអនុប្រធានពេទ្យគាត់នាំដើរចូលឡើងចូលកន្លែងមន្ទីររបស់ខ្ញុំនៅហ្នឹងហូតដល់ថ្ងៃរៀបការទៅបានដឹងថា
phum coi cầm nát thắp đi nè này cứ nư phum đôn khum đôn sọc thể khăn khai cầm bột để chụp ôn cho đôi môi còn phân nè Et vous souvenez-vous quand ce mariage a-t-il lieu? Était-ce lorsque vous étiez à Takmao ou lorsque vous aviez été muté au district de Saang? Et vous avez indiqué la présence de deux autres couples à ce mariage. Est-ce que j'ai bien compris qu'il y avait en tout trois couples? Ou y avait-il simplement vous, la femme qui allait devenir votre épouse et un autre couple? Miền bay nhóm mà cứu hay pi cứu viết tại nhóm lấy cha mình muối có nó chăm tham mình muối nữa thiên giờ lạt sọc lắm à muối viết nữa khang trong thơ đam nơi về mình tí sọc này nên chăm con này Y avait-il des règles particulières qui s'appliquaient pour les mariages des gens qui, comme vous, étaient membres candidats du parti? Son co bởi cái bạc cái chân ấy thế mà rồi bên cái hai ta riệp ca tu tự mà ta ăn cái khiếp tì ấy bỏ mày nó mà Avez-vous vécu avec votre femme après le mariage? bay khai số bốn đấy, trời đang phun đang nhom hay đang tì nẹt tiệt này sọc ăn cho mồi nhom la từ cái trẻ con đang nhom sao phun đang nhom ấy thấy thấy này trời chạm vào tam cầu cái nào Et est-ce que votre femme a effectivement été transférée plus tard? L'avez-vous revue à Cratier? Lại bàn ta nè, ta vô của con nóng chua nóng tiết Còn con nóng hiệp Cà oi tiết Hay bà con nóng nơi sọc xa Nơi nè phun đồn sọc xe nóng Ở đây bàn lưu đầm nắng Bằng con nóng có chiếp Có ta ta nơi Chỉ là sư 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 bằng con nóng Có ta nơi vậy đi Chỉ mùi mụt nhìn mụt rồi Mà đông Thì chết này nó Bảy lên thầm lột nó con nâng mà nâng đó nhầm Et une dernière question
Monsieur le Président, si vous m'autorisez, vous avez indiqué tout à l'heure que vous aviez accepté le mariage parce que vous aviez peur de Pon. De quoi aviez-vous peur exactement? ហើយសម័យនោះគឺបាក់ណាស្រួលស្រួលងាប់បាត់ខ្លួនមិនដឹងស្អីស្អីអាហ្នឹងមិនថាឋានៈអីណាអីតាមស្រួលបាត់ហើយចឹងចេះតែគិតតែចឹងអើថាឲ្យយកទៅអាហ្នឹងខ្ញុំបានគិតតែចឹងតែសម័យនោះ Je vous remercie, monsieur de la partie civile. Merci, monsieur le Président. Je n'ai plus de questions.